ពេលនេះយន្តហោះមិនបង្កាយរុស្ស៊ី Su-57 កំពុងឆេះសន្ធោសន្ធៅដោយការវាយប្រហារដោយដ្រូនអ៊ុយក្រែនក្នុងទឹកដីរបស់រុស្ស៊ីតែម្ដងបើតាមសេចក្តីរាយការណ៍របស់កងទ័ពអ៊ុយក្រែនព្រមនឹងការចុះផ្សាយលើបណ្ដាញសង្គម Telegram គឺបានឲ្យដឹងថាដ្រូនរយៈចម្ងាយឆ្ងាយរបស់អ៊ុយក្រែនបានបើកការវាយប្រហារទាំងពាក់កណ្ដាលអាត្រៀតកាលពីយប់ថ្ងៃទី9ខែសីហាឆ្នាំ2024នេះបើតាមប្រព័ន្ធចុះផ្សាយដដែលនេះក៏បានឲ្យដឹងថាមូលដ្ឋានទ័ពអាកាសរបស់មហាអំណាចរុស្ស៊ីគឺវាស្ថិតនៅចម្ងាយ280គីឡូម៉ែត្រពីព្រំដែននៃប្រទេសអ៊ុយក្រែនដែលជាសម្បុកមូលដ្ឋានយន្តហោះចម្បាំងរបស់រុស្ស៊ីប្រភេទ Zhu និង Sukhoi មានទាំងយន្តហោះចម្បាំងប្រភេទ Su-57 Su-30 34 Su-35 និង MiG-31ប៉ុន្តែយន្តហោះចម្បាំងដែលរងការវាយប្រហារនោះគឺប្រភេទ Su-57 យន្តហោះទាំងនេះហើយដែលរុស្ស៊ីបានប្រតិបត្តិការបានធ្វើការវាយប្រហារទៅលើកងទ័ពរបស់អ៊ុយក្រែនដ្រូនរយៈចម្ងាយឆ្ងាយរបស់អ៊ុយក្រែនដែលបានវាយប្រហារលើមូលដ្ឋានទ័ពរបស់រុស្ស៊ីនៅ Litech បើយោងតាមសេចក្តីរាយការណ៍មកថាយន្តហោះចម្បាំងរបស់មហាអំណាចរុស្ស៊ីគឺប្រភេទ Su-57 គឺត្រូវបានរងការខូចខាតយ៉ាងដំណំបើយោងតាមបណ្ដាញផ្សាយព័ត៌មាន Defense Express គឺបានឲ្យដឹងថាចំពោះការវាយប្រហារដ៏ខ្លាំងក្លានេះគឺកងទ័ពអ៊ុយក្រែនបានបើកការវាយប្រហារដោយដ្រូនរាប់សិបគ្រឿងហើយចំពោះការបើកវាយប្រហារនេះនៅពេលដែលកងទ័ពរបស់ប្រទេសអ៊ុយក្រែននិងក្រុមចារកម្មរបស់អ៊ុយក្រែនទទួលបានព័ត៌មានពីខាងក្នុងនៃទឹកដីរបស់មហាអំណាចរុស្ស៊ីនាយសេនាធិការរបស់កងទ័ពអ៊ុយក្រែនបានបញ្ជាក់ថាការវាយប្រហារនេះដ្រូនរបស់អ៊ុយក្រែនបានបើកការវាយប្រហារចំទីតាំងស្ទុបគ្រាប់របស់រុស្ស៊ីនៅតំបន់មូលដ្ឋានទ័ពអាកាសរបស់រុស្ស៊ីនៅលីស្ប៉ិចផងដែរហើយអាញាធរនៅក្នុងតំបន់បានបញ្ជាក់ពីការវាយប្រហារនេះផងដែរហើយអាញាធរបានបញ្ជាក់បន្ថែមថាអំពីការជម្រាបប្រជាជននៅតំបន់នោះជាបន្ទាន់ក្រុមហ៊ុន NASA ជាក្រុមហ៊ុនកាយរណបរបស់សហរដ្ឋអាមេរិកបានចាប់បានរូបភាពពីការខូចខាតយ៉ាងធ្ងន់ធ្ងរដែលបង្កឡើងដោយការវាយប្រហារដោយដ្រូនរបស់អ៊ុយក្រែនចូលទៅមូលដ្ឋានទ័ពអាកាសប្រទេសរុស្ស៊ីនៃយន្តហោះចម្បាំងប្រភេទ Zhu និង Sukhoi បើតាមការវិភាគរបស់អ្នកស្រាវជ្រាវគឺបានឮថាដ្រូនរបស់អ៊ុយក្រែនបានបាញ់ចេញទៅលើទីតាំងនៃកងទ័ពរបស់ប្រទេសរុស្ស៊ីដែលមានចម្ងាយរហូតដល់300គីឡូម៉ែត្រនៅខាងក្នុងនៃទឹកដីរបស់ប្រទេសរុស្ស៊ីគឺបានបាញ់ចេញពីកងនាវាដ្រូនសមុទ្ររបស់ប្រទេសអ៊ុយក្រែនមូលដ្ឋានទ័ពអាកាសនេះពេជ្ររបស់រុស្ស៊ីនេះវាជាចំណុចយុទ្ធសាស្ត្ររបស់រុស្ស៊ីដែលដាក់តាំងនៅប្រភេទយន្តហោះចម្បាំង Su-30 Su-34 Su-35 និង Su-57 ដែលវាស្ថិតនៅចម្ងាយតែ280គីឡូម៉ែត្រពីព្រំដែននៃប្រទេសអ៊ុយក្រែនហើយវាងាយធ្វើការហោះហើរដើម្បីធ្វើការវាយប្រហារទៅលើប្រទេសអ៊ុយក្រែនចាប់តាំងពីរុស្ស៊ីបានប្រតិបត្តិការវាយលុកទ្រង់ទ្រាយធំទៅលើទឹកដីនៃប្រទេសអ៊ុយក្រែនមូលដ្ឋានទ័ពអាកាសរបស់រុស្ស៊ីដែលជាសម្បុករបស់យន្តហោះចម្បាំងទាំង Su-30 Su-34 Su-35 និង Su-57 គឺមហាអំណាចរុស្ស៊ីកំណត់ថាវាជាមូលដ្ឋានយុទ្ធសាស្ត្ររបស់កងទ័ពអាកាសរបស់ខ្លួននេះអ៊ុយក្រែនប្រាជ្ញាធ្វើឲ្យមូលដ្ឋានទ័ពអាកាសកាលីណូដ៏សំខាន់របស់រុស្ស៊ីនៅក្នុងទីក្រុងខើឲ្យរៀបស្មារតីអាកាសយានដ្ឋានកាលីណូមិនមែនគ្រាន់តែជាទីតាំងយោធាប៉ុណ្ណោះទេវាក៏ជាទីតាំងឈរជើងរបស់កងវរេសនាធំការពារអាកាសទី14របស់កងទ័ពអាកាសរុស្ស៊ីដែលជាអង្គភាពពិសេសដែលប្រតិបត្តិការយន្តហោះទម្លាក់គ្រាប់បែក Su-35 ចំនួន24គ្រឿងដែលមានសមត្ថភាពអាចផ្ទុកនៅគ្រាប់បែកផ្លាយដែលជាអាវុធដ៏គួរខ្លាចនិងមានទម្ងន់រហូតដល់3តោននិងមានចម្ងាយលើសពី40គីឡូម៉ែត្រជាមួយនឹងស្លាបលេចចេញដែលបង្កើនលទ្ធភាពនិងប្រសិទ្ធភាពវាយប្រហាររបស់វានៅពេលដែលកងកម្លាំងអ៊ុយក្រែនដែលរួមមានកងពលតូចចំនួន5បានឆ្លងកាត់ព្រំដែនកាលពីថ្ងៃទី6ខែសីហាកងកម្លាំងអាកាសរុស្ស៊ីបានឆ្លើយតបយ៉ាងឆាប់រហ័សនិងយ៉ាងខ្លាំងក្លាដោយបានទម្លាក់គ្រាប់បែកប្រភេទនេះដើម្បីការពារប្រហែលជា50លើកនៅក្នុងមួយថ្ងៃដោយបដោតទៅលើមិនត្រឹមតែកងពលតូចវាយលុកប៉ុណ្ណោះទេថែមទាំងមូលដ្ឋានរបស់ពួកគេនៅក្នុងតំបន់ស៊ូមីក្នុងប្រទេសអ៊ុយក្រែនផងដែរចំនួននៃការវាយប្រហារតាមអាកាសនេះគឺពាក់កណ្ដាលនៃការវាយប្រហារតាមអាកាសទាំងអស់ដែលរុស្ស៊ីបានប្រើប្រាស់នៅតាមបណ្ដោយរណសិរ្សប្រវែងជាង 1,000 គីឡូម៉ែត្រនៅក្នុងសង្គ្រាមរយៈពេល9ខែរបស់ពួកគេជាមួយអ៊ុយក្រែនសារៈសំខាន់ពីយុទ្ធសាស្ត្ររបស់អាកាសយានដ្ឋានកាលីណូត្រូវបានកត់សម្គាល់ដោយកងកម្លាំងអ៊ុយក្រែនដែលបាននិងកំពុងបង្កើនកិច្ចខិតខំប្រឹងប្រែងរបស់ពួកគេក្នុងការវាយលុកទៅលើអាកាសយានដ្ឋាននេះសូម្បីតែមុនពេលការលុកលុយបានចាប់ផ្ដើមក៏ដោយខណៈដែលអាកាសយានដ្ឋាននេះស្ថិតនៅចម្ងាយជាង 100 គីឡូម៉ែត្រពីព្រំដែនដែលធ្វើឱ្យវាបានផ្លាយទៅជាគោលដៅងាយស្រួលសម្រាប់អាវុធរយៈចម្ងាយឆ្ងាយជាច្រើនរបស់អ៊ុយក្រែនដូចជាមីស៊ីលផ្លោងនិងមីស៊ីលឆ្លងទ្វីបក៏ដូចជាយន្តហោះគ្មានមុខបើកបំផ្ទុះផងដែរហើយអាកាសយានដ្ឋាននេះក៏ត្រូវបានវាយប្រហារជាច្រើនដងមកហើយចាប់តាំងពីខែកុម្ភៈឆ្នាំ2022មកការវាយប្រហារដ៏គួរឱ្យភ្ញាក់ផ្អើលមួយបានកើតឡើងនៅក្នុងខែធ្នូឆ្នាំ2022នៅពេលដែលការវាយឆ្មក់លើយន្តហោះគ្មានមុខបើកបានបណ្ដាលឱ្យមានភ្លើងឆេះនៅក្នុងឃ្លាំងប្រេងឥន្ធនៈរបស់កាលីណូនៅរយៈពេល8ខែក្រោយមកអ៊ុយក្រែនបានប្រើប្រាស់ដ្រូនវាយប្រហារដែលធ្វើពីក្រដាសកាតុងធ្វើកេះដ៏ពិសេសរបស់ខ្លួនក្នុងការវាយប្រហារផ្សេងទៀតចាប់តាំងពីពេលមកការវាយប្រហារមានជាញឹកញាប់និងកាន់តែច្រើនឡើងជាបន្តបន្ទាប់កាលពីថ្ងៃទី31ខែកក្កដាត្រឹមតែ6ថ្ងៃមុនការលុកលុយរបស់អ៊ុយក្រែននៅពេលនោះអាកាសយានដ្ឋានកាលីណូត្រូវបានវាយប្រហារដោយកាំជ្រួចគ្រូស្នេបតូនរបស់កងទ័ពជើងទឹកអ៊ុយក្រែនបានបណ្ដាលឲ្យមានការបំផ្លិចបំផ្លាញផ្ទៃខ្លះនៃឃ្លាំងផ្ទុករំសេវរបស់មូថានីនិងបានបំផ្លាញដល់គ្រប់បាច់ចាប់ក្លាយតែបានរក្សាទុកនៅក្នុងឃ្លាំងផងដែរ
គិតត្រឹមថ្ងៃនេះក៏កំពុងអ៊ុយក្រែនបានដណ្ដើមការកាន់កាប់តំបន់ខើជិត 1,000 គីឡូម៉ែត្រការ៉េបើទោះបីជាមានការតស៊ូនិងការវាយប្រហារតាមផ្លូវអាកាសដ៏ខ្លាំងក្លាដែលបណ្ដាលឲ្យមានការខូចខាតយ៉ាងធ្ងន់ធ្ងរដោយយានយន្តរបស់អ៊ុយក្រែនក៏ដោយការពីចុងសប្ដាហ៍មុនកម្ពុជារបស់អ៊ុយក្រែនដែលទំនងជាមានបំណងសម្ដៅទៅលើមូលដ្ឋានខាលីណូបានធ្លាក់ទៅលើអគារផ្ទះវិញមួយនៅក្នុងទីក្រុងខើដែលបណ្ដាលឲ្យជនស៊ីវិលរបស់រុស្ស៊ីចំនួន3នាក់បានរងរបួសបាត់វិហេតុនេះបង្ហាញពីគ្រោះថ្នាក់កាន់តែខ្លាំងឡើងចំពោះកងរេសនាធំតបអាកាសទី14និងកងកម្លាំងរុស្ស៊ីផ្សេងទៀតដែលឈោះជើងនៅខាលីណូដែលឈោះជើងនៅខាលីណូគណៈនៃការវិប្រហាររបស់អ៊ុយក្រែននៅតែបន្តកាន់តែខ្លាំងនៅពេលខាងមុខការគម្រាមកំហែងដល់មូលដ្ឋានខាលីណូត្រូវបានគេរំពឹងថានឹងមានការកើនឡើងបន្តទៀតដរាបណាកងកម្លាំងអ៊ុយក្រែនអាចរក្សាការគ្រប់គ្រងនៅក្នុងតំបន់ដែលទើបប្រដៅបានការកាន់កាប់របស់ពួកគេនៅក្នុងតំបន់ខើប្រសិនបើពួកគេសម្រេចចិត្តបើកការវិលុកពីតំបន់នេះពួកគេអាចប្រើប្រាស់គ្រាប់រ៉ុកកែតបាញ់ពីដីរយៈចម្ងាយខ្លីដូចជា M3031 ដែលបាញ់ដោយប្រព័ន្ធ HIMARS របស់សហរដ្ឋអាមេរិកប្រគ្រប់រ៉ុកកែតទាំងនេះគឺមានភាពត្រឹមត្រូវខ្ពស់និងមានសមត្ថភាពអាចបង្កឲ្យមានការខូចខាតយ៉ាងខ្លាំងទោះបីជាយ៉ាងណាក៏ដោយវាមិនប្រកាសទេថាតើកងទ័ពអ៊ុយក្រែននឹងប្រថុយដាក់ពង្រាយប្រព័ន្ធ HIMARS ដ៏មានតម្លៃរបស់ខ្លួននៅជិតសមរភូមិជុំមុខដែរឬទេព្រោះប្រព័ន្ធទាំងនេះមានសារៈសំខាន់ចំពោះការប្រយុទ្ធរួមរបស់ពួកគេស្របពេលជាមួយគ្នានេះដែរអ៊ុយក្រែនបានសម្រេចបាននៅជ័យជំនះដ៏ពិសេសមួយនិងជំរុញនៅកម្លាំងចិត្តបន្ថែមដោយការដណ្ដើមយកការគ្រប់គ្រងទៅលើរោងចក្រវ៉ូអូស្មាន់របស់រុស្ស៊ីដែលគ្រប់គ្រងដោយក្រុមហ៊ុន Gazprom ដែលមានទីតាំងស្ថិតនៅចម្ងាយ30គីឡូម៉ែត្រពីព្រំដែនរុស្ស៊ីទង្វើនេះមិនត្រឹមតែពង្រឹងអំណាចចរចារបស់អ៊ុយក្រែនប៉ុណ្ណោះទេថែមទាំងផ្ញើសារដ៏ច្បាស់លាស់ដល់រុស្ស៊ីនិងពិភពលោកផងដែរថាអ៊ុយក្រែនគឺមានការតាំងចិត្តតស៊ូដើម្បីសេរីភាពរបស់ខ្លួនហើយនឹងមិនចុះចាញ់របបផ្ដាច់ការនោះឡើយការវិវត្តនេះបានឆ្លុះបញ្ចាំងពីស្ថានភាពដ៏កម្រមួយកាលពីជាងមួយឆ្នាំមុននៅពេលដែលក្រុមវាក់ណឺដែលជាអង្គភាពទីហ៊ានស៊ីឈ្នួលរបស់រុស្ស៊ីបានដឹកនាំប្រតិបត្តិការដែលឈានទៅដល់ចម្ងាយជាង90គីឡូម៉ែត្រពីទីក្រុងមូស្គូដោយធ្វើឲ្យមានការសង្ស័យពីសមត្ថភាពការពារជាតិរបស់រុស្ស៊ីនិងការដឹកនាំរបស់លោកពូទីនហើយដោយនេះជាមួយនឹងយោធាអ៊ុយក្រែនបានចូលទៅក្នុងទឹកដីរុស្ស៊ីគេក៏ឃើញមានបញ្ហាស្រដៀងគ្នាទៅនឹងអំណាចនិងកេរ្តិ៍ឈ្មោះរបស់លោកពូទីនផងដែរលោកស្រីអេណាបេកេតូវ៉ាអ្នកប្រជាធិបតេយ្យនៅមជ្ឈមណ្ឌលសម្រាប់ការវិភាគកូនយុវបៃអឺរ៉ុបថ្មីៗនេះបានកត់សម្គាល់ថាគ្មាននរណាម្នាក់បានរំពឹងថានឹងមានការផ្លាស់ប្ដូរដ៏ខ្លាំងហានបែបនេះពីអ៊ុយក្រែននោះទេលោកស្រីបានសង្កត់ធ្ងន់ថាសកម្មភាពនេះបានបង្ហាញពីសមត្ថភាពរបស់អ៊ុយក្រែនក្នុងការយកឈ្នះនិងបង្ហាញពីភាពទន់ខ្សោយនិងការធ្វេសប្រហែសរបស់លោកពូទីនលោកស្រីបានបន្ថែមថាគណៈពេលដែលមានការស្ទាក់ស្ទើរក្នុងការធ្វើឲ្យចំនួនកើនឡើងការកើនឡើងនេះអាចនាំទៅរកការចរចាកាន់តែប្រសើរឡើងសម្រាប់អ៊ុយក្រែនដោយពង្រឹងសមត្ថភាពរបស់ខ្លួនក្នុងការពិភាក្សានាពេលអនាគតអ៊ុយក្រែនមានការប្រុងប្រយ័ត្នយ៉ាងខ្លាំងអំពីការលាតត្បាងនៅផែនការយោធារបស់ខ្លួនប៉ុន្តែវីដេអូបានលេចឡើងដែលបង្ហាញថាកងកម្លាំងអ៊ុយក្រែនប្រហែលជា 1,000 នាក់បានកាន់កាប់ផ្ទៃខ្លះនៅភាគនិរតីនៃប្រទេសរុស្ស៊ីដែលស្ថិតនៅភាគខាងជើងនៃទីក្រុងសូមីនិងខាគីវនេះជាលើកដំបូងចាប់តាំងពីសង្គ្រាមលោកលើកទី2ដែលទាហានបរទេសបានឈ្លានពានចូលទឹកដីរុស្ស៊ីក្រៅពីប្រតិបត្តិការផ្ទៃក្នុងរបស់ក្រុមវាក់ណឺសមត្ថភាពរបស់អ៊ុយក្រែនក្នុងការរក្សាការគ្រប់គ្រងលើទឹកដីនេះអាចផ្ដល់នូវអនុភាពក្នុងការចរចាត្រឡប់មកវិញនៃតំបន់ភីសង្កាបំផុតរបស់អ៊ុយក្រែនដែលបច្ចុប្បន្នកំពុងកាន់កាប់ដោយរុស្ស៊ីនិងអាចផ្លាស់ប្ដូរស្ថានភាពនៃជម្លោះការឆ្លើយតបជាអន្តរជាតិចំពោះសកម្មភាពរបស់អ៊ុយក្រែនត្រូវបានគ្រប់គ្រងយ៉ាងទូលំទូលាយដោយប្រធានាធិបតីអាមេរិកលោក Joe Biden និងអនុប្រធានាធិបតី Kamala Harris រួមជាមួយនឹងបណ្ដាប្រទេសអឺរ៉ុបជាច្រើនដែលអះអាងឡើងវិញនៃការគ្រប់គ្រងរបស់ពួកគេចំពោះកិច្ចប្រឹងប្រែងការពារជាតិរបស់អ៊ុយក្រែនទោះបីជាយ៉ាងណាក៏ដោយគូក៏សង្កត់ថាបេក្ខភាពប្រធានាធិបតីមកពីគណៈបកសាធារណរដ្ឋលោកដូណាល់ត្រាំបានបង្ហាញពីភាពស៊ីសង្វាក់គ្នាជាមួយនឹងរុស្ស៊ីនិងលោកពូទីនដែលជារឿងដ៏គួរឲ្យហួសហេតុមួយដែលប្រធានាធិបតីរ៉ូណាល់រីហ្គិនធ្លាប់បានចាត់ទុកសហភាពសូវៀតចាស់ថាជាចក្រភពដ៏អាក្រក់